ទៅថៃសូឃើញគេលក់អាវ៉ែនតាទឹកវ៉ែនតាការពារទឹកនេះនឹកស្រុកខ្មែរឡើងកលួចនៅខ្មែរពេញក្តៅហើយលេងទឹកស្បាយញាក់ដល់ពេលនៅនេះវិញគេលេងគ្រាន់តែមានកម្មវិធីរំហែធម្មតាហើយញ៉ាំបានទៅទេមកថៃសូទិញអវ៉ាវ៉ាន់ព្រោះតំបើកលុយហើយថ្ងៃនឹងដើរចេញក្រៅទាំងគេទាំងខ្ញុំបើកលុយហើយភាកច្រើនគឺព្រោះឆាបើកលុយថ្ងៃ10ថ្ងៃ10ថ្ងៃ15ច្រើនភាកច្រើនណាហើយខ្ញុំមកថៃសូនេះដើរតែផ្លូវផ្ទះបាយនឹងឯងទិញនេះទិញនោះទិញនេះទិញនោះចឹងទៅអស់តែ20000ទេមួយថងធំមិញហ្នឹងហ្នឹងបើយកអាកន្ត្រកធំមកអស់ផែអស់ច្រើនជាងនឹងទៀតមានអាសម្ភារៈផ្ទះបាយខ្លះមួយចំនួនដែលខ្ញុំចង់ទិញតែកាន់ថងមកទូចពេកអញ្ចឹងខ្ជិលរបស់ខ្លះអត់សូវចាំបាច់ទុកសិនទិញតែរបស់ចាំបាច់បានហើយចេញពីថៃសូហ្នឹងទៅទៅអូលីវទៅទិញគ្រឿងក្រៅ make up គ្រឿងក្លេម្សៅតិចតួចទេចាអាកាសធាតុរដូវផ្ការីកប៉ុន្តែ outfit រដូវក្តៅតែបើសុថារដូវក្តៅពាក់អញ្ចឹងបានអត់អូក្តៅរៀងក្តៅតែខ្ញុំពាក់អញ្ចឹងរៀងត្រជាក់ដោយសារខ្ញុំចាញ់ត្រជាក់តែខ្ញុំស្លៀកខ្លីស្លៀកអាវខោខ្លីអឺអាវដែលខ្លីហត់ប្រោយឃើញកញ្ចក់អត់បានថាទៅអត់មានអ្នកថតឲ្យអញ្ចឹងមានតែថត selfie មកកញ្ចក់ឲ្យមើល outfit អត់ដែរលេង style អញ្ចឹងសោះនៅ Olive Young យើងហ្នឹងតែខ្ញុំកម្រហៅ Olive Young វាវែងខ្ញុំហៅតែ Olive Olive ភាគច្រើនពេលគេលើថាខ្ញុំថាទៅណាទៅអូលីវអូលីវអីគេអូលីវទៅណាអូលីវនៃគេអូលីវយ៉ាងហ្នឹងឯងកន្លែងលក់គ្រឿងសម្អាង supplement របស់ញ៉ាំផ្សេងផ្សេងហ្នឹងអានេះជាន់ក្រោមបើជាន់លើគ្រឿងសម្អាងមានក្រែមមានម្សៅមានអីរបស់ស្រីមនុស្សប្រុសក៏មានដែរនៅហ្នឹងមានបែងចែកប្រុសស្រីអញ្ចឹងណាចេញក្រៅទៅមិញថៃសូចូលអូលីវយ៉ាងហើយចុះ Home Plus នេះ Olive Young Home Plus ទល់មុខគ្នាហើយថៃសូអឺឆ្លង stop នឹងទៅបន្តិចដល់ថៃសូហើយចិត្តវានៅចិត្តចិត្តគ្នាចិត្តផារ៉ាន់ដែរទេប៉ុន្តែអឺខ្ញុំបានទៅផារ៉ាននេះខ្ញុំចូល Home Plus បន្តិចព្រោះនឹកដែរព្រោះអឺអត់មានទំនើបអីចូល Home Plus សាទំនើបអីទិញព្រោះវាថ្លៃនេះ salmon នេះមួយ20000បើទិញនៅម៉ាតធម្មតាមួយតែ10000ជាងអីទេហើយដល់ពេលនៅក្នុងផ្សារទំនើបវាថ្លៃអញ្ចឹងបានតែដើរមើលឯងអត់មានបានទិញអីបានតែម្នាស់នេះម្នាស់ម្ដុំពីរដុំហ្នឹងទៅចិត្តហើយខ្ជិលទិញយកមកចិត្តខ្លួនឯងហ៎មើលរបស់ភាគច្រើនគឺវាថ្លៃនៅក្នុងផ្សារទំនើបហ្នឹងហ៎បើសិនជាម៉ាតធម្មតាធូរថ្លៃហីហើយថ្ងៃខ្ញុំទៅគឺអត់មានមនុស្សមែនអីវ៉ាន់អីក៏អត់សូវមានដែរអីវ៉ាន់ដូចតែនៅក្រៅដែរទេគ្រាន់តែតម្លៃវាខ្ពស់ជាងកម្រមានរបស់ដែលថោកជាងនឹងក្រៅកុំអត់សូវមាននេះថោកជាងនឹងក្រៅដើរដើរឃើញនំប៉័ងទៀតហើយមិនហួសនំប៉័ងបាននំប៉័ងពី3កញ្ចប់ដែរហ្នឹងថ្ងៃទៅហ្នឹងហ៎ដើរហួសមិនបានមនុស្សចូលចិត្តនំប៉័ងថចិត្តផ្ទះខ្ញុំដែលខ្ញុំរៀនភាសាកូរ៉េសេវាសេវាសាវេតុងប្រូក្រាមហ្នឹងគេមានថ្នាក់បើកបរៀនបរៀនធ្វើនំប៉័ងតែខ្ញុំចុះឈ្មោះអត់តាន់គេព្រោះអឺហ្វាសងតំបន់ផារ៉ានខ្ញុំនេះគឺវាមនុស្សច្រើនណាស់ជន់កគ្នាទៅចោះឈ្មោះហ្មងអឺពីមួយវគ្គទៅមួយវគ្គគឺពេញមិនថារៀនអីទេគឺរៀនគ្រប់ពេញថ្នាក់ហ្មងអឺចេញពីអូលីវនេះអឺច្រឡំចេញពី Home Plus ហ្នឹងទៅទៅបានមួយទៀតចាំឡានក្រុងទៅដូចជាជិះតែពី3ចំណតហ្នឹងប៉ុន្តែខ្ញុំខ្ជិលដើរវាតិចហងហើយអឺអាវ៉ាន់ច្រើនទៀតអញ្ចឹងចាំឡានក្រុងជិះទៅម៉ាតនៅចិត្តផារ៉ាន់ហ្នឹងព្រោះនៅហ្នឹងអាវ៉ាន់វាធូរថ្លៃចុះ Home Plus មិញអត់វាអត់សូវបានទិញទេអាវ៉ាន់វាថ្លៃអត់ទិញតិចតួចហ្នឹងអត់ដូចជា70000ជាងដែរ70000ខ្ញុំនិយាយនិយាយលុយខ្ញុំនិយាយ70000វ៉ុនណាខ្ញុំអត់បាននិយាយ70000លុយខ្មែរព្រោះនៅកូរ៉េខ្ញុំអត់បាននិយាយវ៉ុននៅ Home Plus អត់សូវមើលមនុស្សទេតែពេលទៅដល់ម៉ាតនេះតែជួបនំប៉័ងទៀតហើយដូចជាបានតិចទេព្រោះទិញនៅ Home Plus មិញហើយហើយខាត់ចិត្តហ្នឹងណានេះអីវ៉ាន់ឡំកថក់បឹបហ្មងកថក់ហ្នឹងមិនទូចទេណាកថក់ហ្នឹងធំហើយឡើងពេញហ្មងមានជីចិត្តមានជីតាក់ស៊ីទៅផ្ទះហ្នឹងឯងហើយមនុស្សហ่าខ្ញុំថតកិច្ចផងបើហូមផ្លូវមែនមានឃើញមនុស្សដែរនៅនេះកិច្ចផងនៅជាប់មនុស្សទៀតណាជីតាក់ស៊ីហើយមនុស្សមនុស្សអីវ៉ាន់ច្រើនណាស់លើកមិនរួចទេអស់ពីតាក់ស៊ីទៅផ្ទះខ្ញុំប្រហែលជា10000ជាងអីទេអត់អត់ឆ្ងាយទេ